បាទវគ្គនេះគឺជាវគ្គចុងក្រោយលោកបត្រាជាប់ទូរស័ព្ទទៅកាត់ភ្នាក់ងារចុងក្រោយពីររូបបញ្ចប់បាទជាដំបូងជួបនៅភ្នាក់ងាររាយការណ៍របស់យើងប្រចាំការនៅក្នុងខេត្តក្រចេះគឺលោករដ្ឋបាទជ្រាបសួរលោករដ្ឋលោកបត្រានិងលោកសុខៈបាទបាទបាទជ្រាបសួរព្រឹកនេះមានព័ត៌មានអ្វីដែរបាទ រដ្ឋាភិបាលមានសេចក្តីការស្តីពីមន្ត្រីនគរបាលជាន់នេះវត្តនឹងក្រសួងមន្ត្រីនគរបាលមរណភាពបាទនៅឆ្នាំការដ្ឋានគបាលខេត្តកញ្ចេះនេះទទួលបាននៅរបបគុណនយោបាយក្រសួងមហាផ្ទៃបាទបាទសូមអញ្ជើញបាទមន្ត្រីការិយាល័យសាធារណនិវត្តន៍ចំណុះនាយកដ្ឋានពលិទ្ធនៃអគ្គស្នងការនគរបាលសហការជាមួយនឹងការិយាល័យបុគ្គលិកស្នងការនគរបាលខេត្តកញ្ចេះនេះបានរៀបចំបើកកិច្ចការរបបគុណនយោបាយរបស់ក្រសួងមហាផ្ទៃនេះជូនទៅដល់មន្ត្រីនិវ
ដោយផ្ទាល់ដៃនៅក្នុងការដ្ឋាននគរបាលខេត្តចិនការពិភាក្សាថ្មីៗកន្លងទៅនេះផងដែរបាទបាទលោកវិរៈសិលីឯកសេងគៀននាយការិយាល័យសុខុនិវត្តចំណុះនាយកដ្ឋានបុគ្គលិកនៃអគ្គនាយកការនគរបាលជាតិបានមានប្រសាសន៍ដឹងថារាជរដ្ឋាភិបាលបាននឹងកំពុងយកចិត្តទុកដាក់គិតគូរទៅដល់មន្ត្រីនគរបាលជួរនិវត្តនិងគូសាមន្ត្រីនគរបាលមរណភាពដែលកន្លងមករាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ព្រមទាំងបានចាត់ទុកថាពួកជាអ្នកមានគុណបំណាច់យ៉ាងធំធេងក្នុងការបំពេញភារកិច្ចជួនជាតិនិងមាតុភូមិផងដែរហើយក៏ដូចជាការលើកកម្ពស់ដល់ជីវភាពរស់នៅរបស់គាត់នៅតាមសហគមន៍មកកាន់តែប្រសើរឡើងបាទលោកវិរៈសិលីឯកមានប្រសាសន៍បន្តថានេះជាលើកទី3ហើយដែលក្រសួងមហាផ្ទៃបានអភិវឌ្ឍនៅគោលការណ៍ចំពោះបើកឆាវិការដោយផ្ទាល់ជូនដល់ដៃរបស់មន្ត្រីនគរបាលជួរនិវត្តនិងក្រុមគ្រួសារមន្ត្រីមរណភាពនៃសាធារណដ្ឋាននគរបាលខេត្តកោះចេះនេះបាទលោកវិរៈសិលីឯកបានបញ្ជាក់ទៀតថារបបគោលនយោបាយរបស់ក្រសួងមហាផ្ទៃដែលបានផ្ដល់ជូនដល់ប្អូននិវត្តជននិងជនមរណៈរបស់នគរបាលខេត្តកោះចេះនេះត្រូវបានក្រសួងមហាផ្ទៃនេះរៀបចំយ៉ាងជុតចិត្តទុកដាក់បំផុតទៅតាមគោលការណ៍យ៉ាងត្រឹមត្រូវយោងតាមទៅតាមអតីតភាពនៃការងារនិងកំណត់ត្រាររបស់ពួកគាត់ស្របទៅតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលបានកំណត់ដាក់ជូនមកគូបញ្ជាក់ថាស្នងការដ្ឋាននគរបាលខេត្តកោះចេះនេះមានមន្ត្រីនគរបាលជួរនិវត្តចំនួន22រូបនិងមន្ត្រីនិងគ្រូសាមន្ត្រីនគរបាលបណ្ដាភិបាលចំនួន2រូបដែលត្រូវមកទទួលនៅរបបគោលនយោបាយពីក្រសួងមហាផ្ទៃមានពេលនេះដើម្បីក៏ជាត្រួតត្រងទៅដល់ជីវភាពរស់នៅរបស់ពលរដ្ឋនៅក្នុងបណ្ដាសហគមន៍ផងដែរបាទសេចក្តីរាយការណ៍របស់ខ្ញុំបាទពីខេត្តកោះចេះសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលាលោកសុខៈនិងលោកបត្រាបាទបាទសូមអរគុណសូមជម្រាបលាលោករដ្ឋឥឡូវយើងបន្តទៅកាន់ភ្នាក់ងារមួយរូបទៀតនៅក្នុងខេត្តស្ទឹងត្រែងគឺលោកកំហឿនបាទលោកសុខៈលោកកំហឿនជម្រាបសួរបាទលោកកំហឿនលោកសុខៈនិងលោកបត្រាបាទបាទជម្រាបសួរលោកកំហឿនមានអ្វីរាយការណ៍ចុងក្រោយគេហើយបាទព្រឹកនេះជម្រាបជូនពីមណ្ឌលសុខភាពខេត្តស្ទឹងត្រែងលោកបានដាក់សំណួរជូនដល់បងប្អូនប្រជាពលរដ្ឋយើងថាតើថ្ងៃនេះយើងថែរក្សាសុខភាពកូនយ៉ាងដូចម្តេចបាទអូមែនសំណួរឆ្លើយយករង្វាន់នេះហ៎បាទអរទេថាគាត់ចង់លើកឡើងពីការថែរក្សាសុខភាពកូនតែម្ដងបាទសូមអញ្ជើញថាតើយ៉ាងម៉េចទៅវិញបាទបាទលោកអឹមឡនប្រធានមណ្ឌលសុខភាពខេត្តស្ទឹងត្រែងលោកបានដាក់សំណួរដល់បងប្អូនប្រជាពលរដ្ឋថាតើថ្ងៃនេះយើងបានថែរក្សាសុខភាពកូនយ៉ាងដូចម្តេចហើយបាទហើយការធ្វើនេះគឺថាបានរៀបចំពន្យល់បងប្អូនប្រជាពលរដ្ឋក្នុងពេលដែលប្រជាពលរដ្ឋមួយចំនួនគាត់បានយកកូនតូចៗមកធ្វើការចាក់ថ្នាំការពារជំងឺ8មុខនៅក្នុងមណ្ឌលសុខភាពហើយប្រជាពលរដ្ឋមួយចំនួនទៀតគឺមិនតាន់បានរស់រានយកកូនមកទទួលថ្នាំបន្តការពារជំងឺទាំងនោះទេដូច្នេះហើយគាត់ចង់ដាស់ស្មារតីឲ្យបងប្អូនប្រជាពលរដ្ឋយើងទាំងអស់ហ្នឹងធ្វើម៉េចឲ្យយកចិត្តទុកដាក់ទៅលើសុខភាពកូនហើយភាពច្រើនប្រជាពលរដ្ឋមួយចំនួនកូនរបស់គាត់ហ្នឹងកើតជំងឺហើយបានយកមកព្យាបាលដូច្នេះវាធ្វើឲ្យជួបការលំបាកបាទហើយជាមួយនេះដែរលោកអឹមឡនប្រធានមណ្ឌលសុខភាពបានបញ្ជាក់ថាកូនចៅយើងតូចៗប្រសិនណាបើយើងថែទាំមិនបានដិតដល់ហើយផ្ដល់អាហារបំពេញមិនបានល្អធ្វើឲ្យកូនចៅយើងនោះខ្សោយនៅប្រាជ្ញាពេលធំពេញវ័យទៅរៀនគឺថាมันមានប្រាជ្ញាដូចក្មេងដែលគេបានថែទាំល្អប្រសើរនោះទេបាទបាទហើយបាទលោកអឹមឡនបញ្ជាក់ថែមទៀតថាជំងឺទាំង8មុខនោះគឺថាមណ្ឌលសុខភាពមានឆ្នាំសម្រាប់ការពារគឺថាដូចជាជំងឺថ្លើមរបេងស្វិតដៃជើងក្អកមាន់រលាកសួតបញ្ជ្រលបេតនោសជាដើមបាទហើយសូមស្ដាប់ការលើកឡើងរបស់លោកអឹមឡនបញ្ជាក់អំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋមកចូលរួមចំពោះការពារកូនចៅបាទសូមស្ដាប់ការគូបញ្ជាក់របស់លោកប្រធានមណ្ឌលសុខភាពស្ទឹងត្រែងបាទកន្លែងខ្ញុំមានធម្មការគាត់ធម្មការជួនប្រជាជនយើងគឺរៀងរាល់ថ្ងៃធ្វើការលើកឡើងថ្ងៃសៅរ៍ថ្ងៃអាទិត្យនិងថ្ងៃបុណ្យនេះបាទច
chứng cao thì nó cứ dương như là tôi có tham một ca đó cứ tham một ca lấy viên đo từ đây một cái bà tăng phi ca phi viết lai một phép b ca phi là b ca phi tên tuần nô chờ khăn sát có ngoan số này sọt chương và hai bây giờ tiết cứ ở đâu đi chiều đâu để chẹt và chúng ta tới cực tu sọc thiếp cuốn chay được bỏ dưỡng từ viên hai bên ca chỉ như thay được hai bản như thay được hai nước đôi chỉ có phải sai ở địa xu chỉ đảm bảo chống sông thật khi nào bảo miên quanh hai đàn bị xuống trai khuôn tôi dùng một lại còn dùng chống lại dùng chút bỏ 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 xây ba phương thức cư như cư có sai mình có xây bảo như là ba phương thức có sai thực sự cái dụng như cái dưới là mới sao kia là người dùng bảo chứng khi ta có xây dựng cái đá ức mình xuống cầm xa xong mấy lá tới cái tờ tài nông bảo đến dưới là mới dùng xong xa kia là cầm như thôi chùm bảo xong xong bố tập đăng bảo mình chùm như xong chùa đi qua phê bảo bảo ọc côn lưu cầm hướng បាទសូមអរគុណសូមជម្រាបលាបាទបាទជម្រាបលាលោកបាទបាទទូរទស្សន៍សកលជនជាទីមេត្រីបញ្ហាសុខភាពមាតាជារួមគឺជាមុំមួយនៃយុទ្ធសាស្ត្រចតកោនរបស់រដ្ឋាភិបាលកម្ពុជាហើយក៏ជាបេសកកម្មមួយដែររបស់កាកបាទក្រហមកម្ពុជាដែលធ្វើសកម្មភាពដើម្បីលើកកម្ពស់សុខភាពមាតានិងទារកនេះបាទ បាទកម្មវិធីបន្ទាប់សូមលោកលោកអ្នកតាមដានទស្សនានៅកម្មវិធីព័ត៌មានហោមមានម៉ោង2ដែលជំរាបជូនដោយលោករទ្ធីនិងកញ្ញាសារាលោកជំរាបជូនពាក់ព័ន្ធនឹងបញ្ហាបទល្មើសចរាចរណ៍ផ្សេងៗដែលកើតឡើងកាលពីយប់ម្សិលមិញព្រមទាំងព័ត៌មានផ្សេងៗដែលជុំវិញប្រទេសរបស់យើងតែម្ដងនេះពេលនេះខ្ញុំបាទឈឿនបត្រាខ្ញុំបាទទូសុខៈសូមអរគុណសូមគោរពលាស្អែកជួបគ្នាចាប់ពីម៉ោង 6 ព្រឹកតទៅ